ประกาศนาสมมาสการกราบไหว้บังคมยมโปสมได้ชีอังมาจ้ากรุบประอังดอยสิกระไดกรุบนังดอยสิกระไดกอดไกรดอกพงปัวสมจำเรียบโซ่กรุบจมปัวสมได้ตรงอาดำลูกสไลไปเชียปวดบอสัตแต่งขนมปฏิแต่งกราบปฏิดอยสิกระไดกรุบรอบอ่านดอกพงปัวปีขยมประกาศนาขยมบาทขยมประกาศนาขยมบาทอบาสะชวนกะกระดาได้ปวดบอสัตก็โดยเชียไปเส้นเนี่ยในขนมบรรดาสังคมต่างอ๋อไปให้เชียไอสกอลขยมประกาศนาขยมบาทให้ได้เติบได้เลียจากสขาบอสการปีทั้งไงตีดอกปุ่มบ้วนขายใบเวลามองปุ่มใบกะละปรึกกะลองตัวนี้ให้ก็มีนโปรมีนเชียชราอันได้แต่ตรงจมูกหนึ่งขยมประกาศนาขยมบาทเรื่องเลียจากสขาบอสให้ก็เธอจีกาเวเนชราอันได้แต่ตรงจมูกหนึ่งขยมเลยสาเหตุนี้ขยมสักปรุธเหตุนี้ขยมสักปรุธเหตุนี้เหตุนุบไอจังเตอปัจจัยขยมประกาศนาขยมบาทก็เหมือนบานชลายตอบแต่เลยกาเลือกล่างหรือบ่สาธารณะมติหรือก็การโยนเคยหรือบ่ปุตบาสัตก็โดยเฉพาะบางปอนจนรวมชิดแต่งขนมหนังกราวประเทศโนเตปัจจัยโดยเมียนวิดีโอมวยมันดังทาบองโปรหรือก็ปอนโปรเตให้ขยมสมอนุญาตหาทาบองแต่เจ้าไปให้เชียปอนหรือก็บ้องแต่ขยมสมหาบ้องขยมเคยวิดีโอบ้องไปให้เชียในกราวประเทศให้ไปให้เชียทลอบจูบขยมบ้านกันในเชียประสงในประเทศแคนาดาตามเด็กขยมบ้านเคยรูปเพียบในขนมพิธีมวยขยมประกาศนาขยมบ้านในเชียประสงบ้านเตยตัวจังหันในขนมกรรมวิธีนั่งให้ได้สาขยมเมียนเนี่ยทอดจมูกช้างขยมอัดจำตีกระไรแต่ขยมจำไปได้จากคนตั้งปีป้องได้กงนึกจิตขยมประกาศนาขยมบ้านนู้คือขยมประกาศนาขยมบ้านสกอลป้องแต่บองโปรในขังกร้อยขยมประกาศนาบ้านจำชั่วโมงบอกกอดแต่ปัญไตขยมประกาศนาขยมบ้านเคยวิดีโอเด็กกอดบ้านเธอกาเบาะสลายได้ทาขยมสักนี้ได้ซาแต่กาจับบังคำจังขยมประกาศนาขยมบ้านสมอนุญาตดำไปจะวิดีโอนั่งเหมือนติ๊กให้ขยมประกาศนาขยมบ้านนั่งเบาะสลายเนาะไว้ได้กอดบ้านเลิกลางเหมือนนี้คือเมียนในทาบองเมียนภาษานี้คือโคปีกาเปิดนั่งแต่งสร้างแต่มาดองบองนี่ขยมสมอนุญาตปีบองขยมมันดังทาบองดังโปรเมียนดังปีนาเต้แต่สมัยคลุนระบบขยมเต้ได้เฉียนเนี่ยสมัยจัดเด็กคลุนขยมมันเมียนนาบังคับให้มันเมียนนาหมอทาอย่างไม่ใจขยมเลียจ่าสขาบาดเต้คือจีคลุนระบบขยมแต่มาดองจัดระบบขยมเนี่ยสมัยแต่มาดองแล้วสมสดับวิดีโอบอกก็ได้กอดบานเลิกลางแต่ซองชวนกะได้เมียงแต่สำนักซองมันเรื่องปีปรามอังได้นะแต่ดังปีเรื่องนะขนมลูกเมียนสำนักซองปีอังแต่บ้านกลุ่มเรียมตื่นเลือปอังชวนกะได้ที่มุ้ยคือสำนักซองช่างบนเฉียงนะที่ปีสำนักซองคงสอดนะได้จะซองmột bên là cái này banกลุ่มเรียมปอังชวนกะได้นะบ่จำเจียการสักระบอบอังชวนกะร้าเนี่ยสมใบแต่บองโอ๊ตบังเจ้าบองโอ๊ตchỉโดนมวยระบอบนู้นเลยมันบ้านตัวดำดังกองนักบ่เจียนะสำนักซ้อมการพิจิตรยังไงคอปรับปีหนึ่งอีกลูกปรึกล้างเมาปรับวุ้นจับสักอย่างตักกระหอแต่บ่เจียนะบ่นี่เป็นสโลเป็นจังอย่างสปาหนึ่งแพงการระบอบชวนขนมกากำติ๊กประพุทธศาสนาอย่างไรนะบองโอ๊ตยังไงประพุทธศาสนาคือเชื่อกันไล่โปรโมทต้มเนี่ยปลายบันดึกเนี่ยแจกตังนะบอกนะจังเอาตึกยวนปลาอาจองเราบอกอยู่นั่นแหละนี่คนแฝงนะเอากำติ๊กเนี่ยปลายเนี่ยแจกดังบันดึกเอาติ๊กออกนะเท่านี้บ่มพลายประพุทธศาสนายังเอาโรลิซาเขาเงี้ยส่วนหนึ่งเล็บหยดตึกใดการกิจยังจังหมูนะบอกจริงขยมประกาศนาขยมบาทสมอนุญาตดำไปเบาะสลายเนาะไว้ได้กอดบานเลิกลางนี้คือสำหรับขยมกันนะขยมบาทแต่มาดองโดยเชื่อมันเป็นเรื่องดังสอ
ខ្ញុំប្រកាសណាខ្ញុំបាទសូមទូលប្រកេននឹងជម្រាបឲ្យបានជ្រាបថាខ្ញុំដូចជាមិនមានរឿងអ្វីដូចដែលគាត់បានលើកឡើងនឹងសោះហើយខ្ញុំប្រកាសណាខ្ញុំបាទដែលលាចាកសិក្ខាបទដោយឃើញភ្លាមបាននាំគ្នាផ្ទុះថាលាចាកសិក្ខាបទនេះខ្ញុំកណាសូមទូលប្រកេននិងសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាខ្ញុំកណាជាមនុស្សដែលពុទ្ធបរិស័ទគាត់បានស្គាល់ដឹងច្រើនហើយខ្ញុំជឿថាពុទ្ធបរិស័ទគាត់នៅស្រឡាញ់នៅស្ដាយច្រើនបើកាលណាខ្ញុំប្រាប់ថាខ្ញុំនឹងសឹកនៅថ្ងៃប៉ុណ្ណេះថ្ងៃប៉ុណ្ណោះខ្ញុំដើរប្រាប់គេតាមរោងបុណ្យខ្ញុំដើរប្រាប់គេតាមទីសាធារណៈឬញោមដែលស្គាល់សាកសម័យមើលថាតើអ្នកដែលបានចូលរួមនឹងមានប្រមាណអ្នកនេះគ្រាន់តែគិតទេហើយតើពួកគាត់នៅសុខទេថាដឹងតែខ្ញុំសឹកថ្ងៃប៉ុណ្ណេះប៉ុណ្ណោះខ្ញុំជឿប្រកាសណាស់ថាមិនសុខទេហើយគាត់នឹងមកហ្នឹងគឺប្រកាសជាមានអ្នកខ្លះគាត់អាណិតគាត់ស្ដាយគាត់នឹងយំស្រែកពេញតែវត្តហ្នឹងឯងហើយឲ្យខ្ញុំសម្រេចថាខ្ញុំសឹកទៅតើខ្ញុំមានអារម្មណ៍ថាយ៉ាងម៉េចការសម្រេចចិត្តរបស់ខ្ញុំហ្នឹងហាក់បីដូចជាធ្វើឲ្យពួកគាត់យំស្រែកអញ្ចឹងខ្ញុំសម្រេចចិត្តខ្លួនខ្ញុំថាខ្ញុំដែលដាក់ថ្ងៃសឹកគឺខ្ញុំអត់ប្រាប់សាធារណជនពុទ្ធបរិស័ទញាតិមិត្តពធហ្នឹងឲ្យតាន់ពេលវេលាថាដឹងថ្ងៃនេះថ្ងៃនោះទេគឺខ្ញុំទៅតែប្រាប់ស្អែកឡើងសឹកគឺខ្ញុំប្រាប់ថ្ងៃហ្នឹងខ្ញុំប្រាប់ដូចយើងឃើញទាំងអស់គ្នានៅតាមបណ្ដាញសង្គមជាពិសេសញោមអាដាមម៉ុងរិទ្ធីខ្ញុំឆាតទៅគាត់ខ្ញុំប្រាប់គាត់នៅពេលដែលម៉ោង10ទៅហើយ10យប់ទៀតមិនមែន10ព្រឹកទេអញ្ចឹងមានន័យថាខ្ញុំព័ត៌មានដែលខ្ញុំសឹកនេះគឺខ្ញុំមិនបង្ហាញពុទ្ធបរិស័ទសាធារណជនឲ្យដឹងឲ្យឮមុនរយៈពេលយូរទេព្រោះខ្ញុំដឹងខ្លួនឯងថាប្រកាសជាមានបញ្ហាញោមអញ្ជើញមកច្រើនហើយអញ្ចឹងត្រឡប់មកវិញទៅលើបងដែលមានប្រសាសន៍នេះខ្ញុំសូមអរគុណហើយដែលបងគិតថាខ្ញុំជាអ្នកចេះដឹងមួយហើយខ្ញុំជាធនធានមនុស្សមួយដែលបងឲ្យតម្លៃដែលបងគិតថាខ្ញុំហ្នឹងអ្នកចេះប៉ុន្តែដែលបងមានប្រសាសន៍ដូច្នេះធ្វើហាក់បីដូចជាបងសម្រាប់ខ្ញុំទៅវិញទេព្រោះខ្ញុំមិនមែនសម្ដេចព្រះពុទ្ធជ័យមនីខឹមសនសម្ដេចឈឹងប៊ុនឈាលោកមកបខំខ្ញុំទេខ្ញុំនិយាយដោយការពិតគឺខ្ញុំទេអ្នកដែលទៅទូលសម្ដេចព្រះពុទ្ធជ័យមនីខឹមសនដំបូងបំផុតដែលខ្ញុំមកពីប្រទេសកាណាដាព្រោះខ្ញុំមកពីប្រទេសកាណាដាហើយខ្ញុំបានតែមួយថ្ងៃទេខ្ញុំចូលទៅថ្វាយបង្គំសម្ដេចព្រោះសម្ដេចនុនង៉ែតសម្ដេចព្រះអគ្គមហាសង្ឃរាជខ្ញុំនៅវត្តបទុមគឺនាំគ្នាហៅថាសម្ដេចកុងព្រោះខ្ញុំអ្នកវត្តបទុមដែរទូលលោកមិនបានចាំដូចមុនទេព្រោះលោកបញ្ជូនច្រើនហើយអញ្ចឹងខ្ញុំថ្វាយបង្គំលោកហើយខ្ញុំទៅថ្វាយបង្គំព្រះសម្ដេចព្រះពុទ្ធជ័យមនីខឹមសនទូលថាសម្ដេចខ្ញុំកណាអស់អានិសង្ឃហើយខ្ញុំកណាសុំសឹកមិនមែនសម្ដេចបជាឲ្យសឹកទេសម្ដេចខាត់ទៀតខ្ញុំទូលទៅលោកថាខ្ញុំមានបំណងថាចង់សឹកនៅក្នុងបជន40នេះហើយអញ្ចឹងសូមសម្ដេចអនុគ្រោះដល់កូនចៅសូមលាសម្ដេចដើម្បីលាចាកសិក្ខាបទហើយប្រាប់ហេតុផលច្រើនប្រកេនទៅសម្ដេចជាអង្គម្ចាស់ហើយខ្ញុំនឹងសម្ដេចព្រះពុទ្ធជ័យមនីខឹមសនខ្ញុំអ្នករស់នៅក្រោមអាវាតរបស់លោកតាំងពីឆ្នាំ2006ម្លេះខ្ញុំនៅវត្តបទុមកុដិលេខ7វត្តបទុមបតីគឺញាតិញោមពុទ្ធបរិស័ទដឹងទាំងអស់ហើយទូទាំងប្រទេសថាខ្ញុំពីមុនជាប្រសង់នៅវត្តបទុមបតីដែលចេញពីវត្តសំហងដែតមកចូលវត្តសារាវ័នបានមួយឆ្នាំខ្ញុំមកនៅវត្តបទុមបតីកុដិលេខ7ហ្នឹងដែលជាកុដិរបស់លោកគ្រូខ្ញុំព្រះអង្គគ្រូធម្មថេរោសែមសរិនដែលលោកបានសុំឲ្យស្នាក់នៅសិក្សារៀនសូត្រទីនោះហើយសម្ដេចព្រះអគ្គមហាសង្ឃរាជនុនង៉ែតសម្ដេចព្រះពុទ្ធជ័យមនីខឹមសនលោកគឺជាអ្នកមានឧបការៈលើខ្ញុំច្រើនណាស់ទាំងការអប់រំទាំងការផ្ដល់សេចក្តីសុខទាំងការឃុំក្រងខ្ញុំអប់រំថែរក្សាខ្ញុំនៅជាប្រសង់នៅទីនោះខ្ញុំអត់មានរឿងអីដែលត្រូវមកសម្ដេចបខំខ្ញុំឲ្យសឹកទេហាក់បីដូចជាចោតសម្ដេចទាំងស្រុងពេកហើយខ្ញុំសូមអព្យាស្រ័យបើបងបានស្ដាប់ឮខ្ញុំនិយាយនេះខ្ញុំជាឧបាសកមួយរូបហើយតែខ្ញុំមិនបានត្រូវសម្ដេចបង្ខំខ្ញុំឲ្យសឹកអីទេអត់មានសោះខ្ញុំអ្នកទទួលសុំសម្ដេចដោយត្រង់សម្ដេចខាត់ចុះបើអូនឯងសឹកសម្ដេចលោកហៅខ្ញុំតែអូនទេបើអូនឯងសឹកវត្តប្រាសាទនាងខ្មៅគិតយ៉ាងម៉េចរត់រួចអត់អូនឯងគិតច្បាស់នៅគិតម្ដងទៀតមើល
bán nhóm từ tu lộc bạp ở trắng trên bị chất ta nhóm ở an nhóm cả na ở an này sáng hai sầm đại nhóm cả na xong pe về lìa đại chui vậtประสาท niềng khmau nângศาสนา មានតែរយៈពេលប៉ុណ្ណេះឆ្នាំទេប៉ុណ្ណឹងឆ្នាំបានតែខ្ញុំបានប្រាប់ថាវត្តប្រាសាទនាងខ្មៅហ្នឹង13ឆ្នាំសម្រាប់ខ្ញុំទេអញ្ចឹងខ្ញុំកណាសូមលាសម្ដេចសឹកមិនអីទេអូនបើថាអូនឯងសឹកផិនវិធីកាលនោះសម្ដេចលោកថាអញ្ចឹងផិនវិធីអាចគ្រប់គ្រងបានទេអត់ថាអីទេសម្ដេចព្រោះខ្ញុំកណាបាននិយាយជាមួយគ្នារួចហើយការសឹកនេះផ្ទេយ៉ាងណាធ្វើយ៉ាងណាឬក៏គ្រប់គ្រងយ៉ាងម៉េចឲ្យវាសមហេតុផលសមរម្យអញ្ចឹងខ្ញុំកណាសម្ដេចរួចហើយបើខាត់បានតាមឧបនិស្ស័យទៅអូនណារៀបចំពេលវេលាតាមអព្យាស្រ័យទៅធ្វើម៉េចបើអស់អានិសង្សហើយអ្វីមិនទៀងនេះសម្ដេចជាបន្ទូលរបស់សម្ដេចហើយខ្ញុំកណាខ្ញុំបាទក៏បានទទួលសម្ដេចព្រះមហាសមេធាធិបតីទូលរឿងខ្ញុំកណាខ្ញុំបាទសូមអនុញ្ញាតដើម្បីលាចាកសិក្ខាបទសម្ដេចព្រះមហាសមេធាធិបតីក៏លោកខាត់ដូចគ្នាព្រោះខ្លាចខ្ញុំកណាខ្ញុំបាទចេញពីវត្តប្រាសាទនាងខ្មៅទៅកូនសិស្សខ្ញុំកណាខ្ញុំបាទរាប់រយអង្គតើគិតយ៉ាងម៉េចសម្ដេចមិនមែនហៅខ្ញុំអូនដោយសម្ដេចព្រះពុទ្ធជ័យមុនីទេគឺសម្ដេចហៅព្រះអង្គគិតម៉េចឥឡូវនេះបើព្រះអង្គទៅធ្វើម៉េចវត្តនឹងយ៉ាងម៉េចបានទូលរៀបរាប់រឿងរ៉ាវទាំងអស់ថ្វាយសម្ដេចព្រះមហាសមេធាធិបតីថាទូលបង្គំបានរៀបចំរួចរាល់អស់ហើយទូលបង្គំសម្រាប់នឹងលាចាកសិក្ខាបទហើយអញ្ចឹងរឿងរ៉ាវទាំងអស់នេះខ្ញុំបានទទួលសម្ដេចដោយផ្ទាល់ខ្លួនខ្ញុំហើយសម្ដេចជាពិសេសសម្ដេចព្រះពុទ្ធជ័យមុនីខឹមសនលោកមានករណាមេត្តាលើខ្ញុំណាកូនចៅដែលនៅក្រោមឱវាទរបស់សម្ដេចខ្ញុំនឹងហើយដែលជាមនុស្សមិនខ្វល់សុំការងារធ្វើអីទាំងអស់តែសម្ដេចសម្បីតែតួនាទីអីផ្សេងមកវត្តប្រាសាទនាងខ្មៅក៏សម្ដេចបានផ្ដល់ឲ្យធ្វើអូនឯងធ្វើជួយធ្វើខាងនេះធ្វើខាងនោះវិន័យធរគុណខេត្តតកែវក៏សម្ដេចថាអូនឯងជួយគ្នាការពារសាលាពុទ្ធិកៈពង្រឹងសាលាពុទ្ធិកៈនឹងឲ្យល្អឲ្យប្រសើរនេះការយកចិត្តទុកដាក់របស់សម្ដេចជាអង្គម្ចាស់ដែលជាលោកជាអ្នកមានគុណលើខ្ញុំបកណាខ្ញុំបាទតាំងពីឆ្នាំ2007មកម្លេះ2006ចូលមកគង់ចុងឆ្នាំ2007រហូតមកដល់ដែលខ្ញុំកណាខ្ញុំបាទមកនៅវត្តប្រាសាទនេះខ្មៅក៏ទៅមកនៅសំណាក់អាស្រ័យនៅទីនោះរឿងអីដែលសម្ដេចធ្វើមកបខំខ្ញុំកណាខ្ញុំបាទឲ្យសឹកអត់មានរឿងហេតុផលនឹងទេហើយកុំគិតថាខ្ញុំនិយាយនេះប្រហែលជាមាននរណាគៀបសង្កត់ខ្ញុំអត់មាននរណាគៀបសង្កត់ខ្ញុំទេគឺខ្ញុំនិយាយដោយចិត្តរបស់ខ្ញុំនិងការសម្រេចចិត្តរបស់ខ្ញុំព្រោះខ្ញុំសម្រេចចិត្តថាខ្ញុំនឹងសឹកនៅក្នុងអាយុ40ហើយគោលដៅនេះខ្ញុំមិនមែនទៅតែខ្ញុំគិតថាខ្ញុំសឹកហើយថ្ងៃនេះថ្ងៃនោះទេខ្ញុំសន្មត់ខ្លួនខ្ញុំកំណត់ពេលវេលាខ្លួនខ្ញុំថាការងារទាំងឡាយខ្ញុំនៅជាលោកសង្ឃខ្ញុំធ្វើរហូតដល់ខ្ញុំអាយុ40គឺខ្ញុំកំណត់ចឹងមកពេលដែលខ្ញុំអាយុ40ខ្ញុំការងារដែលខ្ញុំធ្វើប្រយោជន៍សម្រាប់សាសនានិងសម្រាប់កូនសិស្សរបស់ខ្ញុំទោះបីចំនួនប្រហែល10សប្តាហ៍ថ្ងៃនេះរហូតដល់ចំនួនទី19នេះគឺខ្ញុំធ្វើរហូតពេលណាខ្ញុំសឹកគឺខ្ញុំអស់អានិសង្សរបស់ខ្ញុំគឺខ្ញុំដាក់ពេលវេលាខ្ញុំតែម្ដងអញ្ចឹងរឿងអីដែលថាខ្ញុំត្រូវសម្ដេចមកបខំហើយជាពិសេសមួយព្រះអង្គទៀតសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឈឹងមុនជាសម្ដេចលោកអត់បានដឹងថាខ្ញុំសុំសឹកទេតែដល់ពេលខ្ញុំដាក់ថ្ងៃពេលវេលាឲ្យសម្ដេចជាអង្គម្ចាស់ឈឹងមុនជាខ្ញុំអត់បានទៅជួបផ្ទាល់ទៀតខ្ញុំបានខលទូរស័ព្ទទៅទូលសម្ដេចថាសម្ដេចខ្ញុំកណាសូមអនុញ្ញាតថ្វាយបង្គំលាសម្ដេចសឹកហើយសូមសម្ដេចមេត្តាចូលរួមផងសម្ដេចព្រះមហារាជវង្សបណ្ឌិតយ៉នសេយាតក៏ដូចគ្នាខ្ញុំក៏ទូរស័ព្ទទៅប្រកេនលោកថាខ្ញុំកណាលាចាកសិក្ខាបទថ្ងៃនេះថ្ងៃនោះហើយថ្ងៃទី19អញ្ចឹងណាសូមសម្ដេចមេត្តាចូលរួមផងអញ្ចឹងរឿងរ៉ាវទាំងអស់នេះគឺខ្ញុំអ្នកកំណត់តែគ្រាន់តែថាដេញថ្ងៃដេញខែខ្ញុំបកគលថ្វាយសម្ដេចព្រះមហាសមេធាធិបតីអំលំហេងដែលលោកថាមើលអូនឯងកើតឆ្នាំអីព្រះអង្គកើតឆ្នាំអីព្រះអង្គខ្ញុំក៏ប្រាប់ថាខ្ញុំកណាទូលបង្គំឆ្នាំនេះទៅលោកថាឆ្នាំហ្នឹងដាក់ថ្ងៃប៉ុណ្ណេះសមថ្ងៃប៉ុណ្ណេះសមអញ្ចឹងយើងធ្វើតាមរបៀបបុរាណថា
sắc ở miền ốp chia sắc ở miền bà trà nâng nè riệp trầm ói cùng ói sắc đời xá tế trong khuôn ấy chứ tư tụi mòn chứ vật phai từ lúc đây ngày này là ngày sốc là ngày sau là ngày put là chẳng tới có sự rách ngay đọc bằng búa đến ngày put nâng từ này chẳng nhóm cùng nọt hài hay để bong miền bờ xa môi tiết thà bong thà nhóm bong ôn chỉ đồn mùi nhóm mình phủ nhóm sát an bên nè đang thằng mình đôi cho nó tê bong ôn nhóm chỉ đồn mùi nhóm phủ mình nhóm còn đang du hai nhóm prap du hai nhóm prap nâng prap men tầm prap tả lơ đấy nhóm prap tăng tập bị đau lại mà thạc nhóm dụ xài sắp nhóm nâng sạc hai hay môn mà khai pi khác nhóm prap hai rụi sạch hai thạc nhóm đã ngay về lý hai nhóm nâng sạc hai nhóm sầm rạch luôn nhóm chẳng này nhóm bạn men đàn na màu bằng com nhóm tế xong bong áp chia sài ở phía tốt nhóm xong bạn để bạn cổ pi chừng ấy xong nhập bong để bạn bỏ sài ní cứ mình chỉ cả bật xong rạch nhóm tế nhóm đã chặt đã cài bỏ nhóm bua bị đọc 7 năm rồi hôn đã sai sập nhóm kịch tha nhóm riêng hot nơi chả ơn ní nhóm này dây bị bay đôn bọc nhóm đó cứ nhóm hot nơi chả ơn nè tiền ca chỉnh châm tụm độc bẩm rong ca spy rốc chủng nuôi xem đồng bay ở bậc tham côn sa nhóm rồi hốt mà đào ngày ní để nhóm chạ sẽ khá bọt bạt chủng nuôi bay ngày ní miền này thá côn sa rồi bọc nhóm bàn đào tự buôn pan bẩm môi rồi chặt sập bẩm bờ ong hai chẳng nhóm kết thả côn sa từng lai lực cứu thôi bàn bẩn năng hai sống côn sa từng lai đứng dưa thả lực cứu miền ca hot nơi chả ơn hai chẳng lực cứu thôi ca tầng o ní cứ đầm bay côn sa tầng o tay lực cứu miền chỉ vật luôn ai tề chẳng lực cứu tây na mỏi na thôi ấy cứ sắt tết chia chỉ vật rồi bao côn sa vô luôn ai đã tua chỉ nè rồi chủng nuôi chỉnh châm ốp thom ốp rum chư cắt pet mò ấy xem chẳng lực cứu miền bổn tục thôn hai xong sầm rạ hai dụ sai sập nằng miền đây thầm ấy không dụ sai sập ní nhóm xong để nhát sầm rạ chỉ vật bọc nhóm pi cách ở vô tầng nu nhóm xong kịch cu chỉ vật luôn nhóm pe về liệt luôn nhóm na cốt luôn nhóm hay nâng ca riêng sâu rồi bọc luôn nhóm bậc nhóm nơi chia bờ sóng nhóm chui bàn đào sasana rồi bọc nhóm pro sasana rồi bọc nhóm cứ miền quân lực nhóm đã cày lên để chầm nhóm ở rùm nhóm bảy bạch nhóm thay là xa nhóm bằng cả ở nhóm miền cầm lít miền Tây Nha miền ca che đăng hay nâng ca tọp quân từ vinh đi cứ chỉ quân làm này cho đó bỏ sasana để bàn chầm nhóm từ bàn nhóm phơi tầng ở đi hay nhóm xong pe rồi bọc nhóm tay pe để nhóm đi trả sẽ cả bọn tư bản năng ai nhóm xong chỉ vật rồi bỏ nhóm tê đầm bay ở nhóm kết bị luôn nhóm phong bên nền nam mà bằng com ấy nhóm tầng hay tự bong lược màu ấy na ấy này bên tật bên đây chứ bong vô là toàn bàn chơi đầu tê hay nhóm xong tô bởi bong khăn nhóm cho nói ní tại bong kịch tha ta bong để gì ta nhóm đã nhóm ní ta về thường bật rưỡi của ớt bàn màu bị ná để nhóm luôn ai ní nhóm mình tặng bàn prap là nào phong nâng thật nhóm sắc ngày na nhóm prap tại bong phồn nhóm prap tu tại sòng đai chỉ ông mà cha hay nhóm để dây chỉ môi để ông phân vật thi hay nâng bong à cha tuần xuân nhóm để dây tại kia nhóm bị bệnh nạ tê để nhóm đã chết đã cai đặt nhóm sắc chân nhóm xong phát đam nha video ní mình men chủng pua tại bong pro để bàn bỏ sài tiền ở vây mình men cả bật nâng thá chun đào xa theo là chun bờ kê đào bằng cướp ăn hay nâng bột bỏ sạt rồi bỏ bột sạt nằm đốn tiền khung nâng cào bờ tê phòng đây thắc nhom anh đi xong chia bờ xong nhom bon chia bờ xong nhom sầm đại chất lia chạ sẽ cả bật đời luôn rồi bạc nhom mình miền là na bằng com lại ở vây để nhom này giấy cứ chỉ cả bật hay nhom phải chẹt luôn nhom tiết đó nhom sai sắp nhom sập cứ nhom cầm nọt luôn nhom sạch chân nhom mà dụ sai sắp cứ nhom sạch hại chân xong lục tầng người ta chỉ điệp xong công vô trở lòng hay chia bị xe nhom pe để lư bong bọ sai sủng đạch khâm son pin mọt hay mặt sủng đạch chân một chia pin mọt hay mặt này nhom mẹ ở môi ta hết ấy nhom sắc ta thôi bạp lốc chỉ nè miền côn nhom hay mấy bàn trời từ chỉ rong cua từ lơ lộc từ vĩnh pro bây sủng đạch chân một chia nâng ở nhom bàn sạ nơi chủng bồi nâng sủng đạch tê
ក្រានតែប្រស្រ័យតាក់ទងស្គាល់សម្ដេចនៅក្នុងភេទជាបព្វជិតនឹងពេលខ្លះក៏សម្ដែងធម៌មួយសម្ដេចខ្លះកាលពីមុនតែបើសម្ដេចខំសនតែម្ដងគឺលោកជាអ្នកមានគុណលើខ្ញុំណាច្រើនមែនទែនដែលខ្ញុំមិនអាចរៀបរាប់នៅប្រគុណរបស់លោកបានហើយមកដល់ពេលនេះក៏ខ្ញុំនៅតែស្នាក់អាស្រ័យជាមួយសម្ដេចជាអង្គម្ចាស់ដដែលអញ្ចឹងសូមបងពិចារណាឡើងវិញហើយគិតឡើងវិញហើយជាពិសេសសូមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសមេត្តាកុំយល់ច្រឡំបែបនេះអីខ្ញុំលើហើយដូចជារង្គៀសចិត្តជាមួយនឹងការបកស្រាយរបស់បងដូចជាមិនត្រូវរឿងសំបីតែបន្តិចសោះដែលខ្ញុំមិនអាចទទួលយកបានសូមឲ្យខ្ញុំលាចាកសិក្ខាបទរបស់ខ្ញុំទាំងដែលខ្ញុំសម្រេចចិត្តខ្លួនខ្ញុំឲ្យខ្ញុំទៅបានសេចក្តីសុខខ្លួនខ្ញុំផងឲ្យខ្ញុំបានមានសេរីភាពខ្លួនខ្ញុំផងឲ្យខ្ញុំទៅដោយសេចក្តីសុខខ្លួនខ្ញុំនិងគំនិតខ្លួនខ្ញុំដែលខ្ញុំចង់នឹងផងសូមអនុញ្ញាតបងប្អូនជនរួមជាតិពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសមេត្តាសន្តោសប្រប្រណីអាណិតដល់ខ្ញុំឈប់យកខ្ញុំទៅដាក់នេះយកខ្ញុំទៅដាក់ឯនោះនឹងយកខ្ញុំទៅលាបជាមួយពណ៌នេះយកខ្ញុំទៅលាបជាមួយពណ៌នោះខ្ញុំមិនមែនជាអ្នកដែលត្រូវប្រឡាក់ពណ៌ដោយដែលបងប្អូនបានលើកឡើងមួយចំនួននោះទេអញ្ចឹងខ្ញុំផ្ញើសារនេះគ្រាន់តែជូនទៅដល់បងដែលបានបកស្រាយនេះ